ទៀតដើរចូលចលោជើងអត់ទាន់ធាក់ បាទ វាយស្ដាំទៅមក វាយស្ដាំថែមទៀត បាទ វាយឆ្វេងថែមស្ដាំ បាទ មកលើកនេះ បាទ តងន់ដៃជាកាន់តែខ្លាំងជាងមុន បាទ សម្រាប់កីឡាករអ៊ីសាកាប បាទ ប្រកួតបន្តទៀត បាទ ដើរចូលទៅមួយមួយ វាយស្ដាំម្ដាយចូលពោះ វាយឆ្វេងថែមស្ដាំ មេងហុងដើរចូលទៅទៀត បាទ ស្ដាំម្ដាយរបស់កីឡាករអ៊ីសា មកជើងឆ្វេងរបស់អ៊ីសា ស្ដាំម្ដាយរបស់អ៊ីសាទៀត បាទ ព្យាយាមរុលចូលរមុខ មេងហុងដកខ្លួនថយក្រោយ លើដើរចូលមកវិញ បាទ ត្រូវម្ដាយឆ្វេងរបស់អ៊ីសា បាទ អ៊ីសាព្យាយាមវាយចេញទៅវិញ បាទ រុលចូលមកមុខទៀតរបស់ទេមេងហុង បាទ ម្ដាយស្ដាំរបស់អ៊ីសា ដើរចូលវាយស្ដាំថែមឆ្វេងរបស់មេងហុង បាទ ជើងស្ដាំចាប់ជើងបាន លោកអញ្ញាកដាស្ទុះមកខាត់ដល់ទាំងពីរ ប្រកួតបន្តទៀត ធាក់មកជើងឆ្វេងរបស់អ៊ីសា អ៊ីសាព្យាយាមដើរចូលទៅវិញ មេងហុង បាទ កច្រូលចូល បាទ មករក បាទ កែងដៃរបស់កីឡាករអ៊ីសា បាទ មកជើងឆ្វេងវាយស្ដាំអុកកែងមួយរបស់មេងហុង បាទ មេងហុងចាប់ខ្ទាស់ជង្គង់ជាប់ ដល់អញ្ញាកដាស្រែកទៅឈប់ បាទ ឬក៏សម្រួលមកកដាសង្វៀន ប្រគួតបន្តទៀត ធាក់មកជើងឆ្វេងរបស់អ៊ីសា ទាត់មកជើងស្ដាំ ស្ដាំទាត់សងទៅវិញ វាយឆ្វេងថែមស្ដាំ ទាត់ស្ដាំថែមទៀត ដើរចូលធាក់ឆ្វេង បាទ លោកអញ្ញាកដាស្រែកទៅឈប់ វាយឆ្វេងថែមស្ដាំ បាទ ព្យាយាមចូលទៅមួយ ទាត់មកជើងស្ដាំទៀត វាយឆ្វេងស្ដាំទៀត បាទ វាយស្ដាំម្ដាយ ព្យាយាមដើរចូល វាយឆ្វេងថែមស្ដាំ ចាប់ទឹកទី1នេះ ទស្សនាការប្រកួតបន្តទៀត បាទ ចូលដល់ទឹកទី2 បាទ វាយឆ្វេងថែមស្ដាំរបស់កីឡាករអ៊ីសាកាប់ បាទ មេងហុងដើរចូល វាយឆ្វេងថែមស្ដាំសងវិញ ដើរចូលមកទៀត បកកោះម្ដាយឆ្វេង វាយស្ដាំថែមទៀត វាយឆ្វេង បាទ ឆ្វេងថែមស្ដាំដល់អ៊ីសាកាវិញ បាទ មេងហុងដើរចូល វាយស្ដាំម្ដាយចូលមុខ អ៊ីសាកាព្យាយាមចាប់អោប បាទ តែមេងហុង បាទ ព្យាយាមកត្រាក់ខ្លួនចេញមកវិញ បាទ នៅជាប់ដៃឥឡូវ បាទ ជាប់ដៃជាប់ស្មារអញ្ញាកដាក៏ចាប់ទាំងពីរញែកចេញពីគ្នា បាទ មករាសង្វៀនប្រកួតបន្តទៀត ដើរចូលវាយស្ដាំម្ដាយចូលពោះពីអ៊ីសាកាប់ បាទ ស្ដាំម្ដាយវាយថែមទៀតពីអ៊ីសា បាទ វាយឆ្វេងស្ដាំសងវិញពីមេងហុង ចូលមុខទាំងពីរដៃ វាយស្ដាំថែមទៀត អ៊ីមេងហុងដើរចូល បាទ វាយម្ដាយ បាទ ដើរចូលទៀត វាយស្ដាំម្ដាយទៀតចូលមុខរបស់អ៊ីសា បាទ ស្ដាំម្ដាយវាយចូលពោះ អុកមកឆុងស្ដាំថែមទៀត មេងហុងដើរចូលមកទៀត បាទ ដើរចូលមកមួយមួយ មើលលើមើលក្រោម វាយឆ្វេងម្ដាយចូលមុខ វាយស្ដាំម្ដាយចូលគុំជា វាយម្ដាយស្ដាំទៀត បាទ អុកចង្គង់ស្ដាំវិញម្ដង បាទ វាយឆ្វេងម្ដាយចូលមុខទៀត វាយស្ដាំថែមទៀតពីមេងហុង មេងហុងដើរចូលទៀត បាទ គឺមិនបណៃទេ បាទ វាយត្រង់ណាត្រូវត្រង់ហ្នឹង បាទ អុកចង្គង់ឆ្វេង បាទ ព្យាយាមដើរចូលមកទៀត វាយឆ្វេងម្ដាយចូលមុខវិញ បាទ ពីអ៊ីសា វាយស្ដាំម្ដាយចូលពោះពីមេងហុង ស្ដាំម្ដាយវាយថែមទៀត ចូលចាប់អោបតែអោបអត់ជាប់ បាទ រអិលខ្លួនព្រិលរំដង បាទ ចង្គង់ឆ្វេង វាយស្ដាំម្ដាយ ព្យាយាមដើរចូល វាយឆ្វេងម្ដាយ ដើរចូលទៀត វាយឆ្វេងចូលកញ្ចឹងក បាទ ចូលមកទៀត វាយស្ដាំតែខុស បាទ វាយស្ដាំត្រូវមុខ បាទ កុស ហើយជាបែកចិញ្ចើមទៅហើយ បាទ ទៅ បាទ 2 2 3 3 4 4 5 5 6 6 បាទ វាយចូលភ្នែក បាទ 8 8 អូហូ បាទ បែកហើយ បាទ 9 10 បាទ គឺមិនអាចធ្វើការតស៊ូបានទៀតទេ បាទ អ្វីអ្វីក៏របួស។